បានជួបគ្នាហើយអអូគេមកហើយមកហើយប៉ុនរបស់ជាហុងជីកអើលោកខាងណៃគឺជាលោកវិលៀមមកឆោធ្វើអីទីសុនឆាទទួលលោកវិលៀមឲ្យបានស្រួលបួលម៉ែត្រឡប់ទៅបន្ទប់ហើយណាអ្នកទាំងអស់គ្នាពិភាក្សាគ្នាចុះយប់នេះខត់លោកវិលៀមឲ្យនៅញ៉ាំបាយទីនេះហើយពេលជន់នាំយើងទៅអាលោកយាយលោកយាយខ្ញុំជួយលោកយាយតាមបន្ទប់ណាអេអេលោកវិលៀមខំមកពីចម្ងាយនេះជាប្រឹងការរោស៊ីឯងគួរទៅនៅទីនេះជួយជាហុងស្ដាប់ឲ្យបានល្អផងទៅលើដែរទេលោកវិលៀមលោកខជិងអឺរបស់គ្រូសាស្ត្រខ្ញុំដូចជាប្រពន្ធលោកមែនទេអាយ៉ាលោកមុនក្នុងមង្គលការលោកឆាងចុកខ្ញុំនេះក៏បានរំលឹកប្រាប់ខ្ញុំដែរតែខ្ញុំនេះមិនចាប់អារម្មណ៍ទោះតែសោះគឺដូចមែនរឹកពីកូនគ្រូសាស្ត្រធំរបស់អ្នកស្រីរឹកតែឈ្នះចរិតកូនស្រីគ្រូសាស្ត្រសាមញ្ញរបស់ប្រពន្ធខ្ញុំទៅទៀតលោកវិលៀមលោកសរសើរពេកហើយណាប្រពន្ធរបស់ខ្ញុំមិននឹងប្រៀបស្មើប្រពន្ធលោកទេប្រពន្ធលោកជាកូនស្រីគ្រូសាស្ត្រធំហើយប្រពន្ធខ្ញុំដើមកំណើតជានៅអមរាគេមិននឹងអាចប្រៀបជាមួយប្រពន្ធលោកទេក៏ប៉ុន្តែប្រពន្ធលោកប្រហែលជាល្អជាប្រពន្ធខ្ញុំហើយមែនទេគឺជាហងអូជាងយងយើងនឹងប្រកុលវត្ថុដើមតែឯងវិញតាមមកនិយាយប្រាប់ស្អីនឹងក្រែងលោកវិលីមចង់សហការរស់ស៊ីជាមួយលោកពូឯងលើថាលោកពូមានចំណេះខាងនេះហើយបរោស៊ីទៅនោះគឺប្រកាសជាបានចំណេញអឺប្រកាសហើយប្រកាសហើយប្រកាសជាពិតហើយគ្មានអ្នកណាពិភាក្សាចំនួនឈរអញ្ចឹងទេលោកវិលៀមសូមជើញអង្គុយអញ្ជើញជើញនំស្រាក់អឺរ៉ុបចូលគឺជាចំនួនដែលខ្ញុំកំពុងតែសម្លឹងឃើញយូរណាស់ហើយឥឡូវរដ្ឋាភិបាលកំពុងតែអនុវត្តចលនាការងារអឺរ៉ុបផលិតផលនំជួយជាច្រើនណាស់ប៉ុន្តែស្រាក់អឺរ៉ុបគឺទទួលការស្វាគមន៍ជាងគេក្នុងការគាំជួនមួយនោះខ្ញុំបានស្គាល់ទីប្រឹក្សាកិច្ចការជាតិបារាំងម្នាក់ឈ្មោះពីយ៉ាគេបានណែនាំឈ្មោះស្រានៅបារាំងឲ្យខ្ញុំស្គាល់ពួកខ្ញុំធ្លាប់សាកល្បងចំនួនតូចមួយស្រាក៏ហោមនាំចូលជាង100កេសមិនដល់មួយខែផងក៏លក់អស់ហើយលីងដូច្នេះហើយខ្ញុំក៏សម្រេចចិត្តនាំចូលដោយបរិមាណច្រើនតាមសមាជិកការទូតរបស់លោកពីយ៉ាសូមបិទតែផ្នែកគយក៏អាចសម្រុះសម្រួលមិនបាច់បងពុនដែរដូច្នេះហើយយើងអាចប្រមូលប្រាក់ចំណេញច្រើនជាងអ្នកផ្សេងរឿងនេះខ្ញុំអត់គិតគូរយូរហើយឥឡូវនេះកលតិស័កហុចឲ្យហើយ